បាទសួស្តីបងប្អូន បាទខានចេញវីដេអូយូរហើយណាបាទថ្ងៃនេះបាទខ្ញុំ KH មរោមបាទសូមជំរាបសួរបងប្អូន ពីចម្ងាយបងប្អូនបាទជីវិតមនុស្សយើងបាទថ្មិចបើកថ្មិចបើកឥឡូវនេះគឺបាទចូលដល់ពាក់កណ្ដាលវ័យហើយអញ្ចឹងនេះជាការស្រឡាញ់ចូលចិត្តបងប្អូនបាទដល់ប្រហែលជាចូលនិវត្តន៍ចាស់ទៅប្រហែលជាបាទអាចមកនៅជាមួយនឹងក្តីសម័យបាទនៃការស្រឡាញ់បាទចិញ្ចឹមសត្វបាទដាំដំណាំ បាទដាំបន្លែឲ្យបងប្អូនណាហ្នឹងហើយអញ្ចឹងជីវិតរបស់យើងមនុស្សយើងវាអត់មានអីសំខាន់ទេបាទយើងធ្វើអ្វីដែលខ្លួនយើងស្រឡាញ់បាទយើងធ្វើអ្វីដែលយើងបាទពេញចិត្តអាហ្នឹងទៅមានសេចក្តីសុខបាទនេះជាបាទចំការមួយដ៏តូចសម្រាប់បាទខ្ញុំមកនៅនៅថ្ងៃអនាគតនេះបាទយើងមានដាំដូងបាទយើងមានដាំស្វាយដាំដំណាំហូបផ្លែច្រើនទៅបាទហើយការស្រឡាញ់តាំងពីតូចបាទមកគឺយើងស្រឡាញ់ខាងបក្សីកីឡាបាទអញ្ចឹងយើងបាទចិញ្ចឹមលេងលេងទៅបងប្អូនបាទណាការស្រឡាញ់ចូលចិត្តបាទខុសពីអ្នកខ្លះគេថាលបែងស៊ីសងប៉ុន្តែមិនមែនទេណាបាទការស្រឡាញ់ចូលចិត្តផ្សេងបាទយើងលបែងស៊ីសងផ្សេងបាទបានន័យថាការស្រឡាញ់ចូលចិត្តបើគ្រាន់តែយើងអស់កម្លាំងពីការងារបាទមកយើងគ្រាន់តែឃើញបក្សីកាឡាយើងក៏យើងសប្បាយចិត្តដែរណាយើងមានអារម្មណ៍ថាបំបត្តិ stress មានអារម្មណ៍ថាសប្បាយចិត្តបាទអញ្ចឹងយើងស្រឡាញ់អីយើងធ្វើហ្នឹងទៅបងប្អូនបាទយើងស្រឡាញ់អីយើងធ្វើហ្នឹងទៅ ហើយយើងធ្វើយើងមិនបាច់ទៅលោបបាទមិនបាច់ទៅបាទបឹបភ្លៀងយើងចង់បាទធំទៅជាកសិដ្ឋានទៅជាអីទេយើងគ្រាន់តែបាទចាប់ផ្ដើមបាទពីតូចទៅធំបងប្អូនណាបាទការងារដែលបាក់បំផុតគឺបាទការចាប់ផ្ដើមហើយកាន់តែពិបាកជាងនឹងទៅទៀតគឺដែលយើងចាប់ផ្ដើមហើយយើងអត់មានចំណេះដឹងអាហ្នឹងមួយហើយមួយទៀតបាទចាប់ផ្ដើមហើយយើងអត់មានដើមទុនបាទហ្នឹងគឺកាន់តែពិបាកលើសការចាប់ផ្ដើមទៀតបងប្អូនណាបាទអញ្ចឹងគឺពិបាកមែនទែនបាទបើយើងអត់មានដើមទុនយើងមានចំណេះដឹងគ្រាន់បាទប៉ុន្តែបើយើងអត់មានទាំងពីរនេះគឺបាទជីវិតរបស់យើងគឺពិបាកយកតែមែនទែនបាទពិបាកយកតែមែនទែនណាបាទអញ្ចឹងបាទយើងត្រូវចាប់ផ្ដើមពីតូចទៅធំតិចតិចតិចយកប័ណ្ណពិសោធន៍បើកាលណាតែថាយើងបាទមើលទៅទទួលបានជោគជ័យហើយហើយយើងមើលទៅថាបាទយើងមានជំនាញចំណេះត្រឹមត្រូវហើយចាំយើងបាទយើងធ្វើធំក៏អត់តាន់ហួសពេលដែរបងប្អូនណាហ្នឹងហើយអរគុណច្រើនបងប្អូនបាទជំរាបលា។